បាទសូមលំអរកាយនិងគោរពជម្រាបសួរបាទលោកយាយលោកតាបងប្អូនពុកម៉ែមីមីដែលនិយមលេងឆ្នោតយួនទាំងអស់គ្នាជាទីគោរពស្រឡាញ់រាប់អានបាទសម្រាប់ថ្ងៃទី24ខែកុម្ភៈឆ្នាំ2026នេះផងដែរបាទសម្រាប់ឆ្នោតយួនថ្មីនិងឆ្នោតយួនចាស់បាទខ្ញុំបាទក៏បានធ្វើការសម្រិតសម្រាំងនិងធ្វើការជ្រើសរើសយកនៅតម្រុយលេខល្អៗដើម្បីយកមកធ្វើការចែកជូនទៅកាន់បងប្អូនអ្នកនិយមគ្រប់ត្រូល Channel ខ្ញុំបាទដើម្បីយកលេខទៅធ្វើការផ្សងសំណាងនិងទទួលបាននូវលេខសំណាងទាំងអស់គ្នាក៏ប៉ុន្តែមុននឹងយើងចូលទៅកាន់តម្រុយបងប្អូនក៏កុំភ្លេចជួយចុច follow page ចុច share ចុចដើម្បីបងប្អូនថ្មីៗបានទទួលនូវវីដេអូនេះទាំងអស់គ្នាហើយ comment 168ដើម្បីទទួលបាននូវលេខសំណាងទាំងអស់គ្នាផងដែរអញ្ចឹងកុំឲ្យខាតពេលយូរយើងចូលទៅកាន់តម្រុយរបស់យើងតែម្ដងបាទសម្រាប់តម្រុយឆ្នោតយួនថ្មីបាទម៉ោង1កន្លះថ្ងៃទី24ខែ2ឆ្នាំ2026សម្រាប់លេខអូខ្ទង់បាទបាទសម្រាប់ខ្ទង់អូបាទដែលល្អគឺយើងអូខ្ទង់0និងខ្ទង់10ហើយចំណែកលេខបុកប៉ុស A B C D គឺបងប្អូនសូមបុក02 03ហើយនិង17បាទហើយចំពោះលោកយាយលោកតាបងប្អូនដែលចង់បាននៅតម្រុយលេខ VIP បាទឬក៏លេខបុកបាទគឺយើងមានលេខពិសេសដើម្បីធ្វើការចែកជូនទៅកាន់កូនសិស្សរបស់យើងជារៀងរាល់ថ្ងៃបងប្អូនអាចធ្វើការ chat ចូល page ឬ chat ចូលប្រអប់សារបានគឺខ្ញុំបាទនឹងចែកជូនទៅកាន់បងប្អូននៅតម្រុយលេខតូចពីរគ្រាប់ប៉ុន្តែតម្រូវឲ្យលេខទាំង4ប៉ុស្តិ៍សេវាត្រឹមតែ50000រៀលទេឆ្នោតចេញចំបានយកសេវាតាមក្រោយអញ្ចឹងបងប្អូនដែលចង់បានលេខអាចធ្វើការ chat មកចូល page ដើម្បីសុំលេខអស់គ្នាបានបាទអញ្ចឹងយើងបន្តទៅមុខទៀតសម្រាប់ម៉ោង6កន្លះឆ្នោតមិនចាស់បាទចំពោះលេខអូខ្ទង់គឺពុកម៉ាមីមីសូមអូខ្ទង់20និងខ្ទង់30ហើយចំណែកឯលេខបុកប៉ុស្តិ៍គឺយើងធ្វើការបូក27 28 34លេខ A B C D បាទអញ្ចឹងសម្រាប់ថ្ងៃនេះខ្ញុំបាទក៏មានតែប៉ុណ្ណឹងអរគុណបងប្អូនដែលបានចំណាយពេលវេលាតាមដានជូនពរសំណាងល្អត្រូវឆ្នោតទាំងអស់គ្នាបាទសូមគោរពលា។